ជាប់ត្រីផ្ទក់ទាញកាយឡើងវូនវូនខ្ញុំស្មានត្រីផ្សេងតាតែតាទាញមកទាញតាក់នោះអានោះដាច់មាត់ខ្ញុំចោះទៅទ្របឡើងស្លាប់កាមេរ៉ាលីត្រីជាប់តែមួយផងលេងតែដាច់មាត់ទៀតកម្មហើយនេះត្រីមែនធំមានណាស់ទេប៉ុនក៏ដែរតែខ្ញុំមិនទាន់បានដាក់មួយតែខ្ញុំចាប់មួយលូតឡើងសើមជើងអស់លីថាដាក់តាមថ្នល់កុំឲ្យសើមឥឡូវសើមហើយនេះគឺខ្ញុំមកដាក់អង្កៃពេលយប់ ដល់ពេលម៉ោង8ម៉ោង3ម៉ោង9ហើយរវល់ក៏អត់បានមកតែមកដាក់យប់ពួកខ្ញុំក៏តនេខ្លាំងណាស់គ្នាដល់ថតគ្មានតូលលេងនេះគ្មានតូលមកតនេពេកតែថាលេងតែនេះដាក់អង្កៃរួចខ្ញុំដល់ថតលេងហើយនេះគឺជាសកម្មភាពនៅពេលព្រឹកដែលពួកខ្ញុំដើរមកមើលបង្កាយមានបានតែមួយទេព្រឹកអំបិលអំបិល យប់មិញមេឃ ហាត់ជ្រាប ដើរទៅមុខទៀតឃើញតែត្រីស្នាមត្រីទាញតែអត់មានជាប់ទេអំបិលទៅខាងមុខទៀតក៏អំបិលអស់អង្កាយត្រឹមនោះឯងហើយស្អែកថារោទៅដាក់ខាងជើងគេហើយព្រោះអីដាក់នៅខាងណាដេញមិនសូវបានទេតាមថ្នល់ព្រោះអីមនុស្សគេដើរច្រើនដាក់ឲ្យជើងម្ដងឃើញគេថាសម្បូរត្រីនៅខាងជើងរត់ទៅដាក់ម្ដងព្រោះអីថតវីដេអូមកមិនដែលថាមានបានត្រីឲ្យគេមើលទេ អូ